បាទសួស្តីបងប្អូនទាំងអស់គ្នាចឹងថ្ងៃនេះលោកគ្រូនឹងលើកយកការគណនាម៉ាស់ម៉ូលេគុលមួយបន្តទៀតចឹងគេឲ្យដែកដែកនេះវា56ក្រាមនេះដែកនេះមានម៉ាស់អាតូមវា56អុកស៊ីសែន16ចឹងដើម្បីរកគណនាម៉ាស់ដែកអុកស៊ីតម៉ាញេទិកអានេះហៅដែកអុកស៊ីតម៉ាញេទិកមានតែមួយម៉ូលេគុលទេចឹងយើងគណនាមកដែកវាមានម៉ាស់ប៉ុន្មាន56ណា56គុណ3 168អញ្ចឹងលោកគ្រូដាក់168តែម្ដងកាត់យកណាដែក56 56គុណ3 168ហើយយកបូកនឹងអុកស៊ីសែននេះអុកស៊ីសែន16 16គុណនឹង4វា64ណាអញ្ចឹងបូកជាមួយនឹង64ទៅយើងឃើញ232អញ្ចឹងយើងបន្តមកទៀតនេះដែកអុកស៊ីតម៉ាញេទិកវាមាន2ម៉ូលេគុលចឹងដើម្បីគណនាវាធ្វើម៉េចចឹងដើម្បីគណនាវាយើងយកអា232នេះគុណនឹង2មកឃើញចម្លើយបាត់ហើយអានេះយើងយកលឿនណាឥឡូវលោកគ្រូគណនាម្ដងមួយម្ដងមួយតានេះដែក56 56គុណ3មកឃើញ168ហើយបូកអុកស៊ីសែនអុកស៊ីសែន16គុណ4គេ64ចឹង168បូក64បូកឃើញប្រហែលចាំយកទៅគុណនឹង2ជាក្រោយណាបាទនេះចឹង168បូក64យើងឃើញ232 232គុណនឹង2ទៅយើងឃើញ464ចឹងយើងបន្តមកទៀតឥឡូវកាល់ស្យូមវាឲ្យ40អាសូត14អុកស៊ីសែន16ដើម្បីគណនាម៉ាស់កាល់ស្យូមនីត្រាតកាល់ស្យូមនីត្រាតឥឡូវកាល់ស្យូមស្មើប៉ុន្មានកាល់ស្យូមមក40នេះ40បូកជាមួយនឹងនេះឃើញទេអាសូតអាសូតនេះ n ណា n 14នេះ14យកទៅបូកជាមួយនឹងនេះ16 o នេះ16 16គុណ3 48អញ្ចឹងយក14បូក48បូកឃើញប្រហែលចាំយកទៅគុណនឹង2ជាក្រោយណាអញ្ចឹង40អានេះ14បូក48ឃើញ62ណា14បូក48ឃើញ62ហើយយកទៅគុណនឹង2នេះទៅបាទគុណនឹង2ហ្នឹងគុណសិនណាគុណសិន62គុណនឹង2ឃើញប្រហែលចាំយកទៅបូកជាមួយ40ហ្នឹងនេះ62គុណ2ឃើញ124ហើយបូកជាមួយ40មកឃើញ164តោះឥឡូវយើងបន្តមួយទៀតឥឡូវ3កាល់ស្យូមនីត្រាតមេគុណវា3មានន័យថាវាមាន3ម៉ូលេគុលរបស់កាល់ស្យូមនីត្រាតអញ្ចឹងដើម្បីគណនាវាយើងអត់បាច់ចាំអីពិបាកទេកាល់ស្យូមនីត្រាតនឹងមានប្រមាណមាន164អញ្ចឹងយើងយក164គុណនឹង3មកចប់បាត់ហើយចម្លើយវាណានេះឃើញ164ណាយើងមិនគិតម្ដងទៀតទេដោយសារអានេះគេគិតហើយហើយណាគេគិតហើយហើយអញ្ចឹងយើងយក164ហ្នឹងគុណនឹង3អញ្ចឹងឃើញចម្លើយបាត់ហើយ492ណាបន្តមកទៀតសង្កសី65ផូស្វ័រ31អុកស៊ីសែន16អញ្ចឹងដើម្បីគណនាម៉ាស់សង្កសីផូស្វាតអញ្ចឹងសង្កសីវា65 65គុណ3 195បូកជាមួយនឹងផូស្វ័រផូស្វ័រប៉ុន្មាន31បូកនឹងអុកស៊ីសែនណាអុកស៊ីសែន16គុណ4ឃើញ64នេះហើយបូកឃើញប្រហែលចាំយកទៅគុណនឹង2ជាក្រោយណាចានេះ195បូកនឹងអានេះ31បូក64វា95 95គុណនឹង2នេះមកអញ្ចឹងគុណនឹង2ហើយចាំបូកនឹង195បាទនេះចឹងអានេះ95គុណ2ឃើញ190ចឹង190 190បូក195ឃើញ380 385បន្តមកទៀតយើងចង់គណនាម៉ាស់សង្កសីផូស្វាតមាន4ម៉ូលេគុលអញ្ចឹងយើងយក385គុណនឹង4មកនេះគុណនឹង4មកឃើញចម្លើយបាត់ហើយ385គុណនឹង4អញ្ចឹងគុណទៅយើងឃើញចម្លើយវា1540បាទអញ្ ចឹងលោកគ្រូសូមថ្លែងអំណរគុណដល់បងប្អូនដែលយកចិត្តទុកដាក់តាមដានវីដេអូរបស់លោកគ្រូតាំងពីដើមដល់ចប់បាទសូមជួយ like និង share ផងបាទសូម